បាទសូមគោរពជំរាបសួរបងប្អូនអោកគ្នាថ្ងៃនេះយើងមានរបបមុនអសត់បរានមួយយ៉ាងសម្រាប់ជួយព្យាបាលបញ្ហាជំងឺទឹកនោមប្រៃដូច្នេះយើងសម្គាល់មើលថាប្រភេទជំងឺទឹកនោមប្រៃហើយនៅក្នុងប៉ែមហ្នឹងគឺពិបាកព្យាបាលមែនតើបាទហើយនេះក៏ជារបបមុនមួយដែលចាស់ចាស់ពីដើមគាត់និយមប្រើទៅតែគាត់មានជំងឺទឹកនោមប្រៃរហូតដល់មានការហើមអញ្ចឹងទៅគាត់អត់មានថ្នាំពេទ្យឬគាត់ analog វាអត់តាន់មានបច្ចេកកាវជាទំនើបលឿនជឿនលឿនចឹងហ្នឹងហើយគាត់ក៏បានស្រាវជ្រាវប្រើនៅរូបមន្តអសត់បរាណខ្មែរយើងពីដើមពីដើមមកហើយបងប្អូនជាតាខ្លះក៏ក៏ទទួលបានលទ្ធផលគួរជាទីគាប់ចិត្តហើយគាត់ក៏បានចងក្រងជាឯកសារទុកសម្រាប់កូនចៅជំនាន់ក្រោយនេះខ្ញុំនឹងជួយរំលែកនៅរូបមន្តមួយនេះសម្រាប់បងប្អូនដែលមានបញ្ហាទឹកនោមប្រៃណា បងប្អូនមានបញ្ហាទឹកនោមប្រៃដល់ហើមហើយនឹងឲ្យបងប្អូនពិសាយកពេលមួយទឹកពីទឹកបងប្អូននឹងដឹងថាវាស្រកមស្រកយើងដឹងហើយបើសិនរយៈពេលត្រូវមកទឹកអីនឹង3-4ថ្ងៃឬក៏3-4ថ្ងៃទេកាលណាយើងឃើញវាស្រកហើយគឺបងប្អូនជាយាមពិសាថែមទៀតទៅបើវាវានឹងជាហើយព្រោះតែបើសិន3-4ថ្ងៃបងប្អូនឯហើមហើយហូបទឹកអត់មានស្រកអត់មានអីនៅតែដដដែល បងប្អូនមិនបាច់ជាយាមទីទេបាទតែថាយើងមិនត្រូវនឹងប្រភេទអសុទ្ធបរានមួយនេះទេអញ្ចឹងយើងជាយាមរ ô ប្រភេទអសុទ្ធបរានថ្មីទៀតដើម្បីមកពិបាកជំងឺរបស់យើងអូខេអញ្ចឹងគឺយើងប្រើរុក្ខជាតិណាយើងដាក់រុក្ខជាតិយ៉ាងយើងហៅថាកន្តុយកណ្ដុលបាទដើមកន្តុយកណ្ដុលបាទដើមកន្តុយកណ្ដុលឬមួយក៏កន្តុយពោះបាទហ្នឹងគឺហៅមួយគេហៅមួយគេហៅរំពាត់ព្រីយបាទតាមនបនខ្លះគេហៅចេះតាមបងថាគេហៅចុះ យើងខ្ញុំសូមជម្រាបជូនទាំង3ឈ្មោះតែម្ដងឈ្មោះទី1គឺហាកតុយកដុលទី2គឺហាកតុយពូទី3គឺហាកតុយព្រាយអឺរមព័តព្រាយបាទបានបីមុខហ្នឹងអញ្ចឹងយើងយូវាបីវាច្រើនបោញវាច្រើនតិចមកបាទហើយយើងដាក់ហាន់វាទាំងស្រអស់ហ្នឹងមកកដាប់ដល់មកកដាប់យើងដាក់ទឹកប្រមាណជាង1លីត្រមីលីលីត្រតិចតូចអីទៅបាទយើងងាស់វាចេញជាតិយើងលៃមើលទៅណាមកកដាប់ទឹកប្រហែល1លីត្រចឹងដាក់ពីរកដាប់ទឹក2លីត្រ3កដាប់ទឹក3លីត្រតាមឆ្នាំងតូចយើងធំ ចឹងហើយគឺបងប្អូនយកវាមកហាន់វាចឹងហើយយើងដាក់ទាំងស្រស់មិនចាំបាច់ហាលទេមិនចាំបាច់ហាលទេក្ងបងប្អូនដាក់វានៅក្នុងឆ្នាំងហើយងោះវាពុះបងប្អូនអាយពិសាបានហើយមួយថ្ងៃបងប្អូនពិសាយល់មកហ្នឹងយើងពិសាចំនួនទឹកម្ងតើយើងមិនទៅកំណត់ពេលថាម្ដង2ដង3ដងអីទេមិនថាបើសិនតែយើងស្រេចទឹកគឺយើងហូបវាចំនួនទឹកធម្មតាជាយืมហូបវាបាន3ថ្ងៃទៅមួយអាទិត្យទៅកន្លះខែបងប្អូនចំណាំមើលខ្លួនឯងមកវាហើម ជាធម្មតាយើងទឹកនោមប្រៃកតយូទៅវាហើយវាហើមអញ្ចឹងណាហ្នឹងហើយដល់មានอาการហើមបែបហ្នឹងបងប្អូនជាវិសាសាមើលវាសួរ order វាសួរវាបាត់ឈឺវាអន់ចុកចាប់តោកតោកឯហ្នឹងគឺបងប្អូនជាវិសាសាទៅបាទដឹងត្រូវឯហ្នឹងហើយបើថាដាក់ទៅធម្មតាទៅធម្មតាទេអឺ7ថ្ងៃហើយនៅតែធម្មតាទេបងប្អូននោះថ្នាំឯផ្សេងទៅបើកុំទុកឲ្យវាយូរបើណានឹងថាយើងវាអត់ត្រូវនឹងប្រភេទថ្នាំហ្នឹងទេ បាទអញ្ចឹងគឺរស់ចង្វាក់ផ្សេងផ្សេងបងប្អូនអាយកុំស្អកសູ້បន្ថែមទៀតបានបាទសូមអរគុណសូមជម្រាបលា